បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះវីដេអូថ្មីបាទបង្ហាញបងប្អូនទាំងគ្នាថាវីដេអូនេះគឺមានរឿងម្នាក់ដែរគឺគាត់មានការតស៊ូខ្លាំងមែនតើបងទោះបីជាគាត់ពិការជើងតែគាត់នៅតែតស៊ូគាត់ពិការជើងពិការអីមែនតែបេះដូងគាត់អត់ពិការបាទគាត់នៅតែតស៊ូព្យាយាមឡើងភ្នំបាទទៅដាំស្ពៃដាំពោតបោចស្មៅបាទនេះគឺជាការតស៊ូខ្លាំងមែនតើបងប្អូនយើងបាទនេះនេះតែគាត់រីករាយនៅអ្វីដែលគាត់មានបាទទោះបីជាគាត់កើតមកគាត់ពិការក៏ដោយបាទតែគាត់នៅតែតស៊ូខ្ញុំសរសើរទឹកចិត្តគាត់ខ្លាំងមែនតើបងប្អូនយើងបាទវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនយើងបាទកុំភ្លេចជួយ like ជួយ share ផងបាទខ្ញុំនឹងបង្ហោះវីដេអូនៅក្រោយទៀតបាទវីដេអូផ្លែងផ្លែងបាទសូមបងប្អូនយើងកុំភ្លេចជួយ like អ្នកជួយ share ផងបងប្អូនយើងបាទមើលគាត់រីករាយណាស់បងប្អូនយើងបាទគាត់សប្បាយនឹងអ្វីដែលគាត់មានអរគុណជម្រាបលាបងប្អូនយើងបាទជួបគ្នាវីដេអូក្រោយ